បាទសូមគោរពជំរាបសួរបងប្អូនបាទថ្ងៃនេះពេកក៏មានជើងចាក់បាទបានចុះមកបាទមើលផ្ទាល់នៅខាងព្រែកតកៅកន្លែងទីតាំងចាប់ដើមក្នុងការជីកព្រែកបាទខ្លួននរទៅចូលបាទថ្ងៃនេះថ្ងៃទី20ខែ6ឆ្នាំ2024បាទតែសាភ្លៀងណាគេចាប់ដើមមើលគេត្រាសេះឲ្យបានច្រើនណាស់នេះតាមកន្លែងប្រែកតកៅទៅហើយផ្លូវជាលេខ1នៅស្ពានទី2ហើយនេះតែសាភ្លៀងទូនអេសកាច្រើនណាស់ឥឡូវដូចជាដកបាត់បាត់អស់ចំណុចនៃការចាប់ដើមជីកព្រែកកូនអនដែលចូលចាប់ដើមរះសេះបដាបដាចំណុចមួយចំៀងទៀតនេះគឺអបនមានអបនជីកទេជីកតែបើកមុខទៅខាងមកខាងទន្លេនេះវិញខាងទន្លេមេគង្គនេះបាទហ្នឹងហើយកន្លែងនេះសួរខាងបងតកុងអេសកាវិញគាត់ថាគេរៀបចំទៅការបើកការឋានមកនៅខាងនេះចំណុចត្រង់នេះហ្នឹងហើយហ្នឹងហើយថ្ងៃទី5ខែ8ឆ្នាំ2024ណានឹងចាប់ដើមបើកការឋានដំណើរការប្រជិកអនឡាញទៅចូលបាទហើយត្រង់ចំណុចនេះហើយបាទអានេះគេខាងត្រាសេដើម្បីបើកមុខហ្នឹងបាទបើកមុខផ្លូវចូលទន្លេហើយនឹងចេញពីទន្លេទៅនៅចន្លោះស្ពានទី2នៃផ្លូវជាតិលេខ1តែនៅនេះគេហៅព្រែកតកៅអពងឆ្នល់ដែរថាព្រែកតកៅសមនៅខេត្តតកៅតែមកនៅទឹកដីខាងខេត្តខាងឃុំគៀនស្វាយនេះវិញផ្លូវជាតិលេខ1នេះវិញបាទហ្នឹងហើយយើងដើរចុះពីខ្នល់ខាងលើមកចូលមកដល់កន្លែងមាត់ទន្លេបរើយបាទដើម្បីថតយកឲ្យពួកបងប្អូនបានឃើញអានេះនៅជាប់នឹងរោងចក្រគេណារោងចក្រកំពង់ផែនេះរោងចក្រធំណាស់ខ្ញុំយកដើមកវិញដូចជាប្រហែល100ម៉ែត្រហ្នឹង4-500ម៉ែត្រណាចុះវាខ្លាំងមកនេះឥឡូវទៅនោះកន្លែងវត្តកលេនោះនេះរោងចក្រជីឬក៏ស្រូវឬក៏រោងចក្រ
លិទ្ធវិជ្ជានេះស្តានវាមិនមិនរឿងទៅតឡើងចិនណាអើយដល់សាភ្លៀងវិចភ្លៀងខ្លាំងហើយគេផ្អាក់ចឹងមែន100ម៉ែត្រទេពូណាមែន100ម៉ែត្រហ្នឹងហើយលៀមទៀងមុំបត់ពីរដងហ្នឹងអា100ទៀតអា100មួយដងដល់ពាក់លៀមនេះដល់ពាក់លៀមនេះទៅម៉ាន150ចូលពី200ម៉ែត្រទេចឹងមុខវា300ម៉ែត្រហ្នឹងព្រោះចាប់ក្រុមនោះទៅទៀតទៅក្រុមនេះទៅថាយក300ម៉ែត្រសំខាន់ណា300អូអូយអាតែអ្នកធំទៅអាដីរត់អីចាបានយកឲ្យនេះអានេះរោងចាយវិញបងតាមហ្នឹងទៅអាតម្រៀនណាអាទៅអត់ព័ត៌មានណាជើងក្បាលណាអានេះនេះជីអានេះដីដីសាត់ដីសាត់អូបារោងចក្រផ្សារកប៉ាល់ផ្សារកណូតផ្សារសឡាងផ្សារសឡង់អីហ្នឹងនៅហ្នឹងអត់តោះបងនេះហត់សួរបងប្អូនមកគាត់ខ្លួននៅក្នុងហ្នឹងថានេះកន្លែងនៅផ្លូវនេះជាចំណុចកតាលេខប្រេកអាចຕົង2 300ម៉ែត្រណានៅមុខនេះមុខឆ្អឹងចេញនេះតែលេមេកងយើងណាកូនចៅសុំសុខសប្បាយតាថាសាចាស់ទៅណានេះទីគេត្រាស់សេះអស់ហើយនេះដើម្បីធៀបក្នុងការបើកការឋានថ្ងៃទី5ខែ8ឆ្នាំ2024